មាន offline map ពេញលេញនៅក្នុងប្រទេសកម្ពុជាយើងហ្មងពេលយើងដើរគឺឃើញ map ហ្នឹងហើយអត់មានខ្លាចវែងហើយពេលយើងធ្វើ adventure អីម្ដងម្ដងហ្នឹងយើងអត់ស្គាល់ផ្លូវស្គាល់អីគឺយើងចុច track back មកគឺវានាំយើងមកតាមផ្លូវដែលយើងធ្លាប់ដើរមកកន្លងទៀតអ្វីដែលខ្ញុំចង់និយាយហ្នឹងណាគឺជានាឡិកាថ្មីមួយ Huawei Watch Fit 4 Series នាឡិកាមួយនេះគឺមានមុខងារកីឡាច្រើនប្រភេទខ្លាំងមែនតើជាមួយទឹករហូតទៅដល់40ម៉ែត្រហើយអាច free diving យើងចង់អារម្មណ៍សមាធិក៏វាមានដែរវាតូចតាន់រឹងមាំនិយាយទៅបើថាទម្រង់របស់គេមកគឺធ្វើពីទិតានាមហ្មងហើយបូកជាមួយនឹងកញ្ចក់ត្បូងកដៀងធន់នឹងអាការសឹកឆ្កូតទៅអញ្ចឹងអ្នកឡើងភ្នំអីបាច់បារម្ភថាអូដួលប៉ះទង្គិចអីទៅឆាប់ឆ្កូតឆាប់អីទេនិយាយទៅគឺវាធន់ពណ៌ដិតហើយពលឺវាខ្លាំងរហូតទៅដល់3000នាក់ពេលដែលខ្ញុំពាក់វាលើដៃមានអារម្មណ៍ថាស្រាលមែនតើព្រោះទម្ងន់វាត្រឹមតែ30.4ក្រាមឯងថ្មរបស់វាវិញណាសាកមកពេញគឺយើងអាចប្រើបានរហូតទៅដល់10ថ្ងៃវាពិតជាមានអត្ថប្រយោជន៍មែនតើសម្រាប់ការធ្វើ adventure ដូចជាខ្ញុំហើយជាពិសេសហ្នឹងគឺវាមានមុខងារកីឡាជាមួយនឹង offline map បូកផ្សំជាមួយនឹងមុខងារតាមដានសុខភាពផ្ដល់ទិន្នន័យយ៉ាងសុក្រិតហើយយើងអាចប្រើប្រាស់រហូតទៅដល់10ថ្ងៃទៀតមាននាឡិកានេះដូចមានសង្សារ2 3នាក់ចាំរំលឹកយើងអំពីសុខភាពចឹង។